ឥឡូវយើងមើលមកជួរនេះបងប្អូនតើមានប្រភេទអីគេខ្លះប្រភេទទី1នេះបងប្អូននេះគឺ Yamaha X-Ray 019ណាបងប្អូនម៉ូតូនេះគឺខាងយើងទៅកាត់ចូលបានដែរហើយនេះប្រភេទអាសង់023បងប្អូននេះម៉ូតូដែលភ្ញៀវគាត់យកមកវាយដូរទេបងប្អូនយើងកាត់បានតម្លៃធូរធូរថ្លៃហើយសម្រាប់នេះប្រភេទ Honda Scoopy មានប្រភេទ K-Max Super Pro 025 26អីក៏មានដែរបងប្អូនសម្រាប់ប្រភេទនេះណាគឺនៅហាងយើងគឺនៅមានច្រើនគ្រឿងទៀតណាបងប្អូន ហើយនេះប្រភេទ Honda Summer X សម្រាប់ Summer X គឺមានរាប់រយគ្រឿងទាំងអស់បងប្អូនហើយនឹងអាសង់023ពណ៌ខ្មៅនេះបងប្អូនអាហ្នឹងតម្លៃយើងវាយចេញហ្នឹងក៏តម្លៃធូរធូរថ្លៃដែរហើយយើងក៏មានជាប្រភេទ Yamaha Filano ពណ៌ទឹកមាសបងប្អូនអានេះស្អាតណាម៉ាស៊ីនអីនៅសនំទាំងអស់បងប្អូនហើយនឹងមាន Summer X មាន Suzuki Next ហើយនឹងមាន Icon អី300ជាង300ជាងអី Yamaha Filano 600ជាងអីក៏មានដែរបងប្អូននេះពណ៌សហ្នឹងសុទ្ធតែប្រភេទម៉ូតូស្អាតទាំងអស់បងប្អូន ហើយសម្រាប់ Yamaha X-Ray នេះបងប្អូនតម្លៃត្រឹមតែ600ជាង600ជាងទេ019ណាប្រភេទម៉ូតូសំណុំទាំងអស់បងប្អូនសំណុំស្អាតណាបងប្អូនភ្ញៀវចាស់យកទៅជិះគាត់ថាដែលមានបញ្ហាទេបងប្អូនបោះជនជាតិគាត់ទៅស្រុកគាត់ទៅគាត់យកមកលក់ឲ្យខាងយើងវិញហើយសម្រាប់ប្រភេទអាសង់នេះបងប្អូនដោយសារភ្ញៀវគាត់ចង់បានប្រភេទអូតូវិញអញ្ចឹងមកគាត់យកមកវាយដូរហើយយើងវាយចេញហ្នឹងគឺតម្លៃធូរថ្លៃត្រឹមតែ1000តិចតួចទេបងប្អូនសង់023មានឯកសារគ្រប់កាត់ចេញពីម្ចាស់ដើមផ្ទាល់ផ្ទាល់តែម្ដង ហើយសម្រាប់ម៉ាស៊ីនផ្សេងទៀតបងប្អូនគឺតម្លៃគឺធូរថ្លៃខ្លាំងណាស់បងប្អូនតម្លៃល្អបងប្អូនចង់បាន chat ចូល page ឬក៏តាម Telegram របស់ហាងបានបងប្អូនមានការធានាទៅលើគុណភាពមានការធានាទៅលើឯកសារកាត់ចេញបានពីម្ចាស់ដើមផ្ទាល់ផ្ទាល់តែម្ដងណា។